ីផ្ដើមក្នុងពិភពលោកសពថ្ងៃចាប់តាំងពីគ្រួសារតូចមួយរហូតដល់ប្រទេសជាតិទាំងមូលមនុស្សស្ទើរតែទាំងអស់បានចង់បានអំណាចទូនាទីដឹកនាំពីព្រោះអំណាចធ្វើឲ្យគេយល់ថាគេមានសិទ្ធិពើអ្វីៗមានកិត្តិយសនិងឧត្តមភាពលើអ្នកដទៃតែវិធីបង្កើតនិងរក្សាវាគេកម្រនឹងដឹងច្បាស់ណាស់នៅពេលដែលយើងគ្មានអំណាចយើងហាក់ដូចជាមានអារម្មណ៍ថាតែតោលអស់សង្ឃឹមត្រូវគេប្រមាថជិះជាន់មិនអាចដោះស្រាយបញ្ហាការងារឬមិនអាចដឹកនាំក្រុមរបស់យើងឆ្ពោះទៅរកភាពជោគជ័យជាដើមដើម្បីទទួលបានអំណាចនិងរក្សាវានៅឲ្យគង់វង្សមិនថានៅក្នុងក្រុមដ៏តូចមួយឬនៅក្នុងអង្គការធំទេវាទាមទារភាពប៉ិនប្រសប់ភាពឆ្លៀសវៃចំណេះដឹងគប់សំនឹងល្បិចកលក្នុងការដោះស្រាយបញ្ហាឬកិច្ចការងារផ្សេងផ្សេងនៅក្នុងពិភពលោកសពថ្ងៃមើលទៅហាក់ដូចជាមានយុត្តិធម៌និងប្រជាធិបតេយ្យតែតាមពិតពោពេញទៅដោយភាពខ្មៅកខ្វក់និងល្បិចកលបើអ្នកត្រង់ពេកធ្វើត្រឹមត្រូវតាមច្បាប់ពេកអ្នកមុខជាត្រូវគេបោកប្រាស់ត្រូវគេជិះជាន់ពន្លិចឬមិនអាចញ៉ាំងចិត្តអ្នកដទៃឲ្យគ្រប់គ្រងកិច្ចការរបស់អ្នកបានទេដូច្នេះវាទាមទារឲ្យអ្នកចេះប្រើសិល្បៈនៃការតាក់ទាញចិត្តអ្នកដទៃដោយប្រយោលភាពប៉ិនប្រសប់គូផ្សំនឹងល្បិចកលខ្លះសម្រាប់ដោះស្រាយបញ្ហាជាមួយមុខសញ្ញារបស់អ្នកសិភើអកំបាំងនៃភាពជាអ្នកដឹកនាំបង្ហាញអ្នកអំពីល្បិចកល55យ៉ាងសម្រាប់ធ្វើយ៉ាងណាឲ្យខ្លួនឯងមានអំណាចតាក់ទាញចិត្តអ្នកដទៃឲ្យចូលរួមសម្រាប់គោលដៅរបស់អ្នកមេត្តាកំតាំងខ្លួនក្រនបាលជាងចវាយនាយ2និយាយតិចជាងភាពចាំបាច់ត្រូវនិយាយ3ឈប់ខ្វែងគំនិត4យកចិត្តអ្នកដទៃ5ផ្ដុំកម្លាំងរបស់អ្នកកំតាំងខ្លួនក្រនបាលជាងចវាយនាយត្រូវធ្វើឲ្យជន់នៅលើអ្នកមានអារម្មណ៍ថាគេជាមេកោយដោយឥតគិតថាអ្នកអាចដណ្ដើមអំណាចពីគេនៅក្នុងមុំណងធ្វើឲ្យមេកោយសប្បាយចិត្តឬឲ្យគេចាប់អារម្មណ៍អ្នកមិនត្រូវបញ្ចេញចំណេះដឹងឬទេពកោសលច្រើនពេកទេបើពុំនោះទេអ្នកបាយជាទទួលផលបញ្ច្រាស់មកវិញគឺបង្កើតឲ្យមានការភ័យខ្លាចថាអ្នកអាចដណ្ដើមអំណាចការងារពីគេចូលធ្វើឲ្យមេកោយរបស់អ្នកយល់ថាខ្លួនគេអស្ចារ្យចិញ្ចាញ់ចិញ្ចាចជាងភាពពិតជាក់ស្ដែងរបស់គេហើយអ្នកនឹងទទួលបានអំណាចខ្ពង់ខ្ពស់មនុស្សគ្រប់គ្នាតែងតែមិនមានសន្តិភាពខាងអារម្មណ៍បើអ្នកអួតបង្ហាញចំណេះដឹងឬទេពកោសល្យរបស់អ្នកដល់អ្នកណាម្នាក់នៅលើលោកនេះគេច្បាស់ជាកើតមានអារម្មណ៍ផ្សេងៗដូចជាច្រណែនទៅចិត្តនឹងការបង្ហាញអំពីការមិនស្រួលអារម្មណ៍វាច្បាស់ជាមានហេតុការបែបនេះអ្នកមិនអាចចំណាយពេលមួយជីវិតគិតតែបារម្ភអំពីបារម្ភកំពេចកំពុករបស់អ្នកផ្សេងទេតែទោះជាយ៉ាងណាជាមួយមនុស្សដែលមានឋានៈលើអ្នកអ្នកត្រូវប្រកាន់យករបៀបមួយផ្សេងគឺចង់បានអំណាចមិនត្រូវធ្វើជាចេះឬប្រជាប្រិយភាពលើចវាយនេះទេកុំឆោតល្ងង់គិតថាជីវិតបានផ្លាស់ប្ដូរច្រើន
ពង់ខ្ពស់តែចង់បានការធានាមុខតំណែងរបស់គេនិងចង់មានអំណាចព្រមទាំងឧត្តមភាពលើមនុស្សជុំវិញខ្លួនទាំងខាងបញ្ញាភាពប៉ិនប្រសប់និងប្រជាប្រិយភាពវាជាការគិតខុសដែលថាអំណាចនិងទេពកោសល្យរបស់អ្នកអាចធ្វើឲ្យមេកោយស្រឡាញ់ចូលចិត្តអ្នកគេជាមេកោយអាចធ្វើពុតសរសើរអ្នកតែពេលដែលមានឱកាសគេមុខជាទាត់អ្នកចោលហើយផ្លាស់ប្ដូរអ្នកជាមួយមនុស្សដែលមានបញ្ញាចំណេះដឹងនិងបង្កការគំរាមតិចជាងច្បាប់នេះទាក់ទាញគោលការណ៍ពីរអ្នកត្រូវដឹងគឺទី1អ្នកអាចល្បីឬពូកែជាងមេកោយយ៉ាងងាយដោយខ្លួនអ្នកមានមេកោយជាច្រើនដែលមិនមានអារម្មណ៍សុខស្រួលជាមួយនឹងទូនីតិរបស់ខ្លួនម្ល៉េះហើយអ្នកល្បីឬធ្វើឲ្យក្រាន់បើជាងតាមរបៀបធម្មតាដែលគ្រាន់តែប្រើឥទ្ធិពលទាក់ទាញនឹងកាយវិការសំសួនរបស់អ្នកបើអ្នកមិនអាចទប់ឥទ្ធិពលទាក់ទាញអ្នកដទៃទេចូលរៀនជៀសវាងភាពអត់ប្រយោជន៍នេះឬរកផ្លូវមួយសម្រាប់បន្ថយគុណសម្បត្តិរបស់អ្នកខ្លះនៅក្នុងពេលដែលនៅជាមួយនឹងមេកោយទី2កុំគិតថាដោយសារមេកោយស្រឡាញ់អ្នកអាចធ្វើអ្វីៗបានសាច់តែចិត្តដោយយល់ដឹងអំពីគ្រោះថ្នាក់ដែលបណ្ដាលមកពីការធ្វើខ្លួនក្រណបាជាងច្បាស់ងាយអ្នកអាចប្រែក្លាយច្បាប់នេះទៅជាគុណប្រយោជន៍របស់អ្នកបានដំបូងអ្នកត្រូវចេះបញ្ចូលមេកោយរបស់អ្នកការបញ្ចូលចេញមុខអាចមានប្រសិទ្ធភាពតែមានកម្រិតវាផ្ទាល់និងច្បាស់ពេកនិងហាក់អាក្រក់មើលបន្តិចការបញ្ចូលបែបមិនសញ្ញែងមានឥទ្ធិពលជាងបើអ្នកមានបញ្ញាជាងមេកោយចូលធ្វើឲ្យចវាយនាយយល់ថាទូនគេមានបញ្ញាចំណេះដឹងច្រើនជាងអ្នកធ្វើជាឆោតល្ងងដោយអ្នកហាក់ដូចជាត្រូវការជំនាញឬការណែនាំពីគេបង្កើតកំហុសតូចតាចដែលមិនអាចបង្កគ្រោះថ្នាក់សម្រាប់មុខតំណែងរបស់អ្នកក្នុងរយៈកាលវែងតែផ្ដល់ឱកាសសម្រាប់ឲ្យអ្នកសុំជំនួយពីគេមេកោចូលចិត្តការសុំជំនួយដូច្នេះបើចវាយនាយណាមិនផ្ដល់ជំនួយជាបទពិសោធន៍យ៉ាងដូច្នោះទេគេអាចចងគំនុំឬមានគំនិតមិនល្អចំពោះអ្នកបើគំនិតរបស់អ្នកមានលក្ខណៈឆ្នៃប្រឌិតជាងចវាយនាយចូលពិពណ៌នាវាឲ្យគេស្ដាប់ក្នុងរបៀបជាសាធារណៈហើយបញ្ជាក់ច្បាស់ថាដំបូងមានរបស់អ្នកគឺគ្រាន់តែជាគំនិតរបស់មេកោយរបស់អ្នកតែប៉ុណ្ណោះបើអ្នកមានការរាក់ទាក់នៅក្នុងសង្គមនិងចិត្តល្អជាងចវាយរបស់អ្នកចូលប្រយ័ត្នកុំធ្វើឲ្យស្រអាប់គេឈ្មោះនិងប្រជាប្រិយភាពរបស់គេវាមិនជាអាក្រក់ទេដែលអ្នកគួរលាក់កម្លាំងនិងនៅទីបំផុតវានឹងនាំអ្នកទៅរកអំណាចតាមរយៈឲ្យអ្នកដតីរិះតាមរយៈឲ្យអ្នកដតីរិះចិញ្ចាចជាងអ្នកអ្នកអាចមានភាពម្ចាស់ការជាងខ្លាយទៅជាជនរងគ្រោះពីការភ័យខ្លាចរបស់គេបើអ្នកចេះធ្វើឲ្យអ្នកដតីគិតថាចវាយនាយរបស់អ្នកក្រន់បើមានសមត្ថភាពនោះអ្នកមុខជាទទួលបានដំឡើងឋានៈយុសៈ
2និយាយទៅជាងភាពចាំបាច់ដែលត្រូវនិយាយនៅពេលដែលអ្នកនិយាយឲ្យនរណាម្នាក់ចាប់អារម្មណ៍បើកាន់តែនិយាយច្រើនពាក្យសម្ដីរបស់អ្នកកាន់តែសាមញ្ញនិងកាន់តែមិនអាចត្រួតត្រាវាបានទោះបីជាអ្នកនិយាយអ្វីមិនសំខាន់តែវាថ្មីមានគំនិតច្នៃប្រឌិតមកអ្នកចេះធ្វើឲ្យវាស្រពេចស្រពិលគ្មានទីបញ្ចប់និងហាក់ដូចជាអស្ចារ្យមនុស្សមានអំណាចធ្វើឲ្យគេចាប់អារម្មណ៍និងភ័យខ្លាចតាមរយៈនិយាយតិចកាលណានិយាយកាន់តែច្រើនអ្នកក៏អាចនិយាយប្រេះផ្ដាសច្រើនដែរអំណាចកើតចេញពីវិធីជាច្រើននៃលបែងបញ្ចេញឬរឹកពៀឬអាការៈខាងក្រៅមួយរបស់មនុស្សនៅពេលដែលអ្នកនិយាយតិចជាងភាពចាំបាច់អ្នកហាក់ដូចជាអស្ចារ្យនិងមានអត្តនិងមានអត្តពលជាងការនិយាយច្រើនឥតប្រយោជន៍ការនៅស្ងៀមរបស់អ្នកនឹងធ្វើឲ្យអ្នកដតីមិនសុខចិត្តមិនស្ងប់អារម្មណ៍តាមពិតមនុស្សជាម៉ាស៊ីនបកស្រាយនិងពន្យល់អត្តន័យពួកគេត្រូវស្វែងយល់ថាអ្នកគិតអំពីអ្វីមួយនៅពេលដែលអ្នកគ្រប់គ្រងអ្វីដែលអ្នកបញ្ចេញដោយប្រុងប្រយ័ត្នពួកគេមិនអាចដឹងអំពីចេតនាឬអត្តន័យរបស់អ្នកបានទេចម្លើយខ្លីនឹងការនៅស្ងៀមស្ងាត់របស់អ្នកនឹងធ្វើឲ្យគេស្ថិតនៅក្នុងស្ថានភាពការពារខ្លួនហើយពួកគេនឹងហាក់ដូចជាចូលទាំងរស័ព្ទរស័ងចិត្តដោយខំបំពេញបរិយាកាសស្ងប់ស្ងៀមជាមួយនឹងពាក្យសម្ដីគ្រប់ប្រភេទដែលនឹងទម្លាយចេញព័ត៌មានដ៏មានតម្លៃអំពីខ្លួនគេនិងចំណុចខ្សោយរបស់គេតាមរយៈនិយាយតិចជាងភាពចាំបាច់ដែលត្រូវនិយាយអ្នកបង្កើតអាការៈអត្តន័យនិងអំណាចកាលណាអ្នកនិយាយកាន់តែតិចអ្នកក៏កាន់តែប្រឈមនឹងការនិយាយខុសប្រេះផ្ដាសផងដែរនៅក្នុងឆ្នាំ1825ស្ដេចសាថ្មីមួយអង្គនីឆូឡាស់មួយបានឡើងគ្រងរាជនៅរុស្ស៊ីឧទាមកម្មមួយដែលដឹកនាំដោយពួកសេរីនិយមបានផ្ទុះឡើងភ្លាមដោយពួកគេទាមទារធ្វើទំនើបកម្មប្រទេសនៅក្នុងការបង្ក្រាបដ៏បង្ហូរឈាមស្ដេចនីកូឡាមួយបានចាប់ផ្ដើមប្រហារជីវិតមេដឹកនាំបះបោរម្នាក់ឈ្មោះកុនត្រាទីរីលេអ៊ីវនៅថ្ងៃប្រហារជីវិតរីលេអ៊ីវបានប្រឈមនៅកន្លែងព្យួរកដោយករបស់គាត់ស្ថិតនៅក្នុងរង្វង់ខ្សែព្យួរជាស្រេចនៅពេលបន្ទះក្តារឈរត្រូវគេទាញចិត្តរាងកាយរបស់រីលេយូបានធ្លាក់ចុះហើយខ្សែក៏រឹតក៏ដាច់ខ្សែធ្លាក់គាត់ទៅដីហេតុការណ៍បែបនេះតាមទម្លាប់ត្រូវគេចាត់ទុកថាព្រះចង់ទុកជីវិតឲ្យអ្នកទោសហើយតែត្រូវគេលើកលែងទោសប្រហារជីវិតអ្នកដឹងទេនៅពេលដែលរីលេយូងើបឈរគាត់បានស្រែកទៅវងមនុស្សយ៉ាងក្រអឹតក្រទមថាឃើញទេនៅរុស្ស៊ីគេមិនទាំងដឹងរបៀបធ្វើអ្វីឲ្យសុក្រិតផងគេមិនទាំងដឹងរបៀបធ្វើខ្សែចំណងផងអ្នកនាំសាររស់រានទៅកាន់រាជវាំងជាមួយនឹងព័ត៌មានអំពីការប្រហារជីវិតមិនបានសម្រេចនេះជាមួយនឹងការអស់សង្ឃឹមស្ដេចនីកូឡាស់មួយបានចាប់ផ្ដើមចុះហត្ថលេខាលើកលែងទោសតែបានសួរជាចុងក្រោយថាតើ
រីលីយូបាននិយាយអ្វីក្រោយអពុទ្ធហេតុនេះអ្នកនាំសារបានឆ្លើយតបថាបាទគាត់បាននិយាយថានៅរុស្ស៊ីគេមិនទាំងដឹងរបៀបធ្វើខ្សែផងព្រោះតែលីប៉ុណ្ណឹងស្ដេចបានពោលថាបើអញ្ចឹងទុកឲ្យអញបញ្ជាក់លើមើលនីកូឡាស់មួយបានលុបចោលការលើកលែងទោសប្រហារជីវិតហើយនៅថ្ងៃបន្ទាប់មករីលីយូត្រូវបានគេភ្ជួរកសាជាថ្មីតែម្ដងម្ដងនេះខ្សែមិនដាច់ទេចូលរៀនមេរៀនមួយពាក្យនេះសម្ដីណាដែលនិយាយចេញទៅហើយមិនអាចហៅវាត្រឡប់មកវិញបានទេបីឈប់ខ្វែងគំនិតវិធីល្អបំផុតសម្រាប់មានគំនិតល្អមួយគឺត្រូវមានគំនិតច្រើនលីណូផូលីងអ្នកវិទ្យាសាស្ត្រដែលទទួលបានរង្វាន់ Nobel នៅពេលដែលអ្នកស្នាប់នរណាម្នាក់នៅក្នុងអង្គប្រជុំឬក្នុងការជួបមួយទួលនឹងមួយវិធីល្អបំផុតមួយដែលអ្នកធ្វើបានគឺឈប់មិនយល់ស្របឬខ្វែងគំនិតគ្នានិយាយម្យ៉ាងទៀតត្រូវត្រងស្ដាប់យកចំណុចល្អដែលគេនិយាយមិនមែនស្ដាប់យកតែអ្វីដែលយល់ស្របនោះទេពីព្រោះនៅពេលដែលអ្នកមិនយល់ស្របជាមួយនយោជកឬមនុស្សក្រៅមកគប់របស់អ្នកអ្នកធ្វើឲ្យគេបាត់អារម្មណ៍ល្អខ្ញុំតែងតែមិនយល់ស្របជាមួយអ្នកតើអ្នកមានអារម្មណ៍យ៉ាងណាអ្នកនឹងធ្វើអ្វីអ្នកមកជាចាត់វិធានការការពារខ្លួនឯងមែនទេមនុស្សគ្រប់គ្នាធ្វើជាដូច្នេះអ្នកមកជាមិននិយាយថាអូបាទចាស់ខ្ញុំយល់គោលគំនិតរបស់អ្នកហើយបាទត្រូវចំណាយខ្ញុំខុសហើយខ្ញុំមានអារម្មណ៍ប្រសើរឡើងនៅពេលឥឡូវនេះតើមានអ្វីដែលមិនយល់ស្របទៀតសម្ដីបែបនេះមិនអាចកើតមានទេបើអ្នកមិនយល់ស្របជាមួយនរណាម្នាក់ចាំទទួលយកផលវិបាកទៅផលវិបាកធំនោះគឺថាអ្នកធ្វើឲ្យគេមិនសប្បាយចិត្តជាហេតុធ្វើឲ្យគេធ្វើការងារមិនល្អតាមពិតការត្រងត្រាប់ស្ដាប់មតិរបស់បុគ្គលគ្រប់គ្នានៅក្នុងអង្គប្រជុំធ្វើឲ្យអារម្មណ៍របស់ក្រុមទាំងមូលល្អប្រសើរឡើងអ្នកអាចធ្វើឲ្យខ្លួនឯងមានឥទ្ធិពលលើក្រុមទាំងមូលតាមរយៈស្ដាប់រកប្រយោជន៍ពីអ្វីដែលកូនក្រុមនិយាយតើអ្នកត្រូវចាត់ចែងជាច្រើនបានមុនដូច្នោះទេគេចូលចិត្តឲ្យនរណាម្នាក់និយាយហើយក្រោយពីការនិយាយថាទេមិនត្រឹមត្រូវទេខ្ញុំមិនយល់ស្របទេហើយចាប់បង្ខំឲ្យអនុវត្តឆន្ទៈរបស់ខ្លួនក្រោយមកពួកគេឆ្ងល់ថាហេតុអ្វីបានជានយោជករបស់គេឥឡូវមានអារម្មណ៍ថាខ្លួនគ្មានតម្លៃតែតាមពិតមកពីអ្នកដឹកនាំមិនចូលចិត្តស្ដាប់គំនិតយោបល់អ្នកក្រោមអវ៉ាន់ទើបធ្វើឲ្យគេមានអារម្មណ៍ដូច្នេះតើការធ្វើឲ្យនរណាម្នាក់សប្បាយចិត្តនាំឲ្យអ្នកមានកម្លាំងចិត្តធ្វើការដូចម្តេចទៅតើធ្លាប់ឮនរណាម្នាក់និយាយថាល្អអ្នកធ្វើឲ្យខ្ញុំសប្បាយចិត្តដូច្នេះខ្ញុំត្រៀមធ្វើការខ្លាំងឡើងតែទោះបីជាយ៉ាងណាពេលខ្លះក៏អ្នកមិនត្រូវយល់ស្របដែរតែបើធ្វើបានកាន់តែតិចអ្នកមានក្រុមកាន់តែល្អប្រសើរមួយបួនយល់ចិត្តអ្នកដតីនៅពេលសេះដឹករទេះមិនស្រួលអ្នកជិះក្នុងរទេះក៏មិនស្រួល
ក្នុងការដឹកនាំក៏ដូចគ្នាដែរកាលណាមហាជនមិនសប្បាយចិត្តនៅក្រោមការដឹកនាំរបស់នរណាម្នាក់អ្នកនោះក៏អង្គុយដំណែងមិនស្រួលដែរសុនស៊ីទស្សនវិទូចិនឆ្នាំ300ទៅ235មុនគ្រិស្តសករាជនៅពេលដែលយើងនិយាយដល់អ្នកធ្វើការងារនឹងការបំពេញការងារដោយសមត្ថភាពយើងមានសំណួរថាតើត្រូវធ្វើយ៉ាងណាទើបឲ្យគេបំពេញការងារដោយការពេញចិត្តពេញថ្លើមតាមពិតមនុស្សគ្រប់រូបមានសេចក្តីត្រូវការបង្កប់ឲ្យខ្លួននៅគ្រប់គ្រប់គ្នាយើងអាចថាជាការស្រមើស្រមៃចង់បានហើយវាក៏ជាកត្តាជួយជំរុញកម្លាំងចិត្តធ្វើការងារប្រកបដោយប្រសិទ្ធភាពនិងទទួលខុសត្រូវប្រសិនបើសេចក្តីត្រូវការនេះត្រូវបានបំពេញនៅពេលដែលយើងផ្ដោតត្រង់ចំណុចនេះបានឃើញច្បាស់អំពីចំណុចសំខាន់សំខាន់ទូទៅជាច្រើនទៀតក្នុងនោះកត្តាដែលសំខាន់បំផុតគឺលុយនិងកិត្តិយសអង្គភាពក្រុមហ៊ុនខ្លះប្រើវិធីបង្កើតអត្រាការប្រាក់ទៅតាមកម្រិតសមត្ថភាពធ្វើជាកម្លាំងជំរុញទឹកចិត្តសម្រាប់អ្នកដែលធ្វើការខ្លះទៀតពុំត្រូវការតែប្រាក់ខែមួយមុខទេគេត្រូវការកេរ្តិ៍ឈ្មោះបុណ្យស័ក្តិការលើកសរសើរនិងការគោរពកោតក្រែងដូច្នេះការដោះស្រាយទៅលើសេចក្តីត្រូវការរបស់គេស្ថិតនៅត្រង់ការចេះរៀបចំរបស់មេដឹកនាំនៅក្នុងការដំឡើងឋានៈប្រគល់លិខិតសរសើរនិងរង្វាន់លើកទឹកចិត្តតែទោះជាយ៉ាងណានៅមានមនុស្សធ្វើការមួយក្រុមទៀតដែលពំពងចង់បានកត្តាទាំងពីរខាងលើនេះទេគឺគេធ្វើការដោយសារតែសេចក្តីស្រឡាញ់ចូលចិត្តដូចជាសិល្បៈអ្នកនិពន្ធនិងក្រុមមនុស្សមួយប្រភេទទៀតដែលចេញមកអ្នកធ្វើការគ្រប់ប្រភេទនេះអាចធ្វើការនៅកន្លែងតែមួយដូច្នេះទាមទារឲ្យអ្នកដឹកនាំស្វែងយល់និងសិក្សាឲ្យបានច្បាស់លាស់តាមបទពិសោធន៍កន្លងមកអង្គការដែលទទួលជោគជ័យមានមេដឹកនាំធ្វើឲ្យអ្នកចូលរួមការងារមានទឹកចិត្តមានសេចក្តីប្រាថ្នានិងការសម័យសម័យតែមួយដូចគ្នាពោលគឺចេះរៀបចំឲ្យអ្នកធ្វើការគ្រប់គ្នាបំពេញកិច្ចការប្រកបដោយប្រសិទ្ធភាពនិងទំនួលខុសត្រូវប្រាំផ្ដុំកម្លាំងរបស់អ្នករក្សាកម្លាំងធម្មពលរបស់អ្នកដោយផ្ដុំវានៅត្រង់ចំណុចខ្លាំងបំផុតណាមួយអ្នកទទួលបានកម្លាំងថែមទៀតតាមរយៈការរកឃើញអណ្ដងរ៉ែណាមួយហើយចេះដូរពីអណ្ដងរ៉ែមួយទៅអណ្ដងរ៉ែមួយទៀតដោយមានភោគទ្រព្យនៅពេលសម្លឹងរកប្រភពអំណាចសម្រាប់លើកស្ទួយខ្លួនអ្នកចូលរកអ្នកជួយទំនុកបំរុងសំខាន់ម្នាក់ពិភពលោកត្រូវញោមញីដោយការបាក់បែកនិងគ្រោះថ្នាក់កាន់តែធំឡើងទាំងនៅក្នុងប្រទេសក្រមនយោបាយគ្រួសារនិងសំបីតែរវាងបុគ្គលចិត្តគំនិតរបស់យើងត្រូវទាញនៅគ្រប់ទិសជាហេតុធ្វើឲ្យយើងពិបាករក្សាចិត្តរបស់យើងឲ្យនៅទិសដៅណាមួយឲ្យបានជាប់លាប់កម្រិតនៃការចំលោះពិភពលោកសប្តាហ៍ថ្ងៃកាន់តែខ្ពស់ឡើងហើយយើងយកវាមកដាក់ក្នុងជីវភាពផ្ទាល់របស់យើងនៅក្នុងពិភពនៃអំណាចអ្នកនឹងត្រូវការជំនួយពីអ្នកដទៃជាប្រចាំជាពិសេស
ពីមនុស្សមានអំណាចជាងអ្នកមនុស្សភ្លឺបដូរពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយជឿថាខ្លួនអាចនៅរស់រានមានជីវិតនិងមានកេរ្តិ៍ឈ្មោះតាមរយៈការពង្រីកការគ្រប់គ្រងត្រួតត្រាច្រើនឡើងចំណុចសំខាន់នៃផ្ដុំកម្លាំងគឺថាសន្សំកម្លាំងឲ្យបានច្រើននោះអ្នកនឹងទទួលបានកម្លាំងបន្ថែមទៀតតាមរយៈតម្រង់ទៅរកប្រភពកម្លាំងសំស្របតែមួយគត់ណាមួយណាប៉ូឡេអុងបានយល់ដឹងពីតម្លៃនៃការផ្ដុំកម្លាំងទៅលើចំណុចខ្សោយបំផុតរបស់សត្រូវវាជាអាចកំបាំងនៃជោគជ័យរបស់គាត់នៅសមរភូមិការផ្ចង់អារម្មណ៍ទៅលើគោលដៅតែមួយប្រៀបបានទៅនឹងផ្លែព្រួញដែលបាញ់ចម្រាស់គោលដៅកាសាណូវ៉ាបានចាត់ទុកជោគជ័យក្នុងជីវិតរបស់គាត់ថាមកពីសមត្ថភាពរបស់គាត់នៅក្នុងការផ្ដោតទៅលើគោលដៅទូលណាមួយហើយជំរុញវារហូតទទួលបានជោគជ័យគាត់មានសមត្ថភាពទាក់ទាញពួកស្រីស្រីនៅពេលនារីណាស្ថិតនៅក្នុងរវងដៃរបស់គាត់កាសាណូវ៉ាមិនសម្លឹងទៅនារីណាផ្សេងទេនៅពេលដែលគេដាក់កុកគាត់នៅទីក្រុងណេវេសគាត់ដោតទៅលើគោដៅរត់គេចចេញពីគុកតែមួយមុខពីថ្ងៃមួយពីមួយថ្ងៃទៅមួយថ្ងៃការផ្លាស់ប្ដូរបន្ទប់គុកធ្វើឲ្យការជីករុំក្រោមដីខ្លាចជាការងារអាសាឥតការតែវាពុំបានបង្អាក់ទឹកចិត្តរបស់គាត់ទេគាត់នៅតែចិញ្ចឹមគំនិតរត់ហើយនៅទីបំផុតកាសាណូវ៉ារត់គេចបានក្រោយមកគាត់បានសរសេរថាខ្ញុំតែងមានជំនឿថានៅពេលនរណាម្នាក់ចិញ្ចឹមចិត្តធ្វើអ្វីមួយហើយគេត្រូវតែទទួលបានជោគជ័យទោះជាមានការលំបាកខ្លះក្តីនៅទីបំផុតអំណាចខ្លួនឯងក៏ស្ថិតនៅក្នុងទម្រង់ប្រមូលផ្ដុំនៅក្នុងអង្គការមួយវាជៀសមិនផុតទេដែលក្រុមណាមួយជាអ្នកកាន់ខ្សែញាក់ហើយជាញឹកញយគេសង្កេតឃើញថាអ្នកមានអំណាចពិតប្រាកដមិនមែនជាអ្នកកាន់តំណែងប្រធាននោះទេអ្នកត្រូវរកឲ្យឃើញថាណានាគ្រប់គ្រងដំណើរការឬជាអ្នកមានអំណាចនៅពីក្រោយឆាកនៅពេលចាប់ផ្ដើមឡើងឋានៈដល់កំពូលក្នុងឆាកនយោបាយបារាំងនាយករដ្ឋមន្ត្រីបារាំងរីសឺឡូឆ្នាំ1585ដល់ឆ្នាំ1642បានមើលឃើញថាក្នុងកំឡុងសតវត្សទី17ដាច់លូវីទី13ពុំមែនជាអ្នកសម្រេចកិច្ចការផ្សេងផ្សេងទេតែអ្នកដែលសម្រេចគឺជាមេដារបស់ស្ដេចហើយនេះគាត់បានសម្រេចចិត្តទុកដាក់លើព្រះមេដារបស់ស្ដេចនិងពួកហែហោមរហូតដល់គាត់ឡើងឋានៈដល់កំពូល